ឡូវយើងបានតាក់ទងនឹងប្រព័ន្ធខ្សែភ្លើងដែលបញ្ជាមកយើងបានដឹងអស់ហើយឥឡូវយើងមើលតាក់ទងនឹងផ្នែកមីញ៉ុងតិចទៅបាទដាក់ចិត្តតិចមកកាមេរ៉ាបាទនេះស្ពឺវានៅល្អណាអញ្ចឹងនេះគឺនៅពេញពេញអញ្ចឹងណាតែបើស្ពឺវាអស់វាបែកថ្មិញស្ពឺនឹងទៅបាទជួនកាលទៅបែកអាស្ពឺនោះនឹងទៅអញ្ចឹងទៅវិលធម្មតាឬក្រែតក្រែតចាប់ក្បាលនឹងមកយើងចាប់បតឹងបន្តិចវាលេងវិលតែ snow វិលក្រតក្រតហ្នឹងបញ្ហាមីញ៉ុងនេះឯងអានេះបដាងវាបាទមុខក្រោយហើយយើងដកវាចេញមកមើលវាណានេះ rotor វាសភាព rotor វាប៉ុណ្ណេះឯងនេះឃើញស្នាមបោកហ្នឹងនេះលើអាក្រតក្រតហ្នឹងណានេះបោកមួយ starter នេះបាទនេះទាំងកិច្ចមួយគ្នានេះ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 ចាប់กันនេះមកកាមេរ៉ានេះឃើញទេឃើញអត់នេះលលងលលងនេះ លងសងខាង បាទហ្នឹងនេះបោកក្រោយហ្នឹងដោយសារអីដោយសារតែអាខ្នើយនេះវាលលងនេះលលងមួយប្រអប់នេះអញ្ចឹងយើងត្រូវធ្វើការកាត់ក្រដាសទ្រាប់វាហើយខាត់វាស្អាតតិចមកនេះទឹកចូលនេះបាទ អខ្មៅ ខ្មៅខ្មៅហ្នឹងដោយសារតែអាបន្តិចខ្ជុងដែលវាអស់ហ្នឹងណាទីខ្ជុងនេះអស់ហើយវាមានយោតនាវា បឺត បាទវាបឺតចូលបន្តិចខ្ជុងប៉ះនេះឯងអញ្ចឹងជក់បោះបោះវាកណាត់ជូតជូតវាចេញមកនេះ collector វាគឺនៅស្អាតទេនេះសំខាន់គឺមើលចង្អូរនេះចង្អូរនេះកុំឲ្យវាឃ្លាតពីគ្នាខ្លាំងណាតែកណាចង្អូរនេះឃ្លាតពីគ្នាខ្លាំងគឺបែកភ្លើងដែរហើយនេះនេះនេះញ៉ានេះមួយចង់មានបញ្ហាបន្តិចហើយនេះអញ្ចឹង motor នេះគឺមិញក៏វាអត់សូវដាច់ភ្លើងល្អដែរវាភ្លីព្រីភ្លើងតិចតិចណាបាទតែវាអត់អីទេប្រើបាននេះហើយមើលលួសនេះយ៉ាត់មានគប់មានអីលួសទូចទេលេខបាក់ខ្ទង់លេខ30លេខអីហ្នឹងឯងបាទអញ្ចឹងវាអត់អីទេបដាងអីវាស្អាតទេក៏នេះស្នាមទឹកចូលអញ្ចឹងច្រេះអញ្ចឹងយើងយកកណាត់ជូតក្រដាសខាត់ខាត់វាចេញមកដាក់ចូលវិញបានហើយនេះតខាត់ខាត់សម្អាតវាបាទតែឥឡូវយើងមើលខ្សែដែលចេញពីខ្នើយតិចមកបាទនេះឥឡូវគ្រូចាក់ចេញសិនណាចេញឲ្យមើលច្បាស់នេះដកវាចេញមកដកផ្លុតតែដកអត់ផ្លុតទេគឺដាច់ក្បាលវាOK នេះទុកវាម្លែកសិនហើយចាំរៀបចូលវិញនេះឃើញទេអានេះមិនបាច់ដកទេទុកនៅហ្នឹងទៅឃើញទេនេះខៀវខៀវនេះណាបាទនេះអឺយើងរុំចេះឃើញទេយើងដាក់មកចេះមកបាទនេះអឺឆ្វេងអានេះស្ដាំបាទវាឃើញទេបាទអញ្ចឹងគេរុំមកចេះរុំមកអញ្ចឹងហើយអានេះដើមវាមកអានេះចុងមកវាចុងបញ្ចប់នេះវាអានេះខ្ទង់អាចខ្ទង់150ជុំឯហ្នឹងលេខ30ឯហ្នឹងឯង150ឬក៏160អីហ្នឹងគេរុំហើយសល់ចុងដើមពីរកាលណាយើងសាកបំលូសមកបាច់តែបំលូសក៏បានដែរតែចុងខ្សែនេះក៏វាមានចុងដើមមកវាដែរអញ្ចឹងលូសក៏ដូចគ្នាដែររុំចំនួនជុំវាហើយវានៅសល់ចុងដើមវាគេចេញមកអាដើមវាហ្នឹងដែលយើងដាក់ដំបូងហ្នឹងគេហៅដើមហើយដើមវានេះចូលភ្លើងចូលមកហើយចុងវាចូលខ្សែខ្ជុងគ្រប់ motor ប្រើខ្ជុងទាំងអស់ motor ដែលមានទាំងរបប bobine លួស bobine លួសនៅលើ rotor និង starter អញ្ចឹងគឺវាមានដើមមានចុងអញ្ចឹងហើយគឺចំណាំថាដើមគឺចូលភ្លើងចូលទាំងអស់ឲ្យតែលួសខ្នើយដើមចូលភ្លើងចូលចុងចូលខ្សែខ្ជុងហើយខ្សែខ្ជុងវាមានតាមស្ថានរបស់វាខ្សែខ្ជុងនេះគឺអត់ប្រើរសឿទេតែដូច motor ឆាបអីនោះយក motor ឆាបទៅទៅបាទ motor ឆាបទៅអីនេះគឺរសួរខ្ជុងវាអស់ជើងខ្ជុងវាគេប្រើរសឿតាក់ជាមួយនឹងប្រអប់ខ្ជុងនេះអញ្ចឹងវាទៅតាមស្ថានរបស់វាតែបើថានិយាយពីគោលការណ៍វាស់អីគឺដូចគ្នាទាំងអស់ឥឡូវគឺវាស់ឲ្យមើលណាបាទថាតើវាស់ឲ្យដឹងថាខ្នើយនេះខូចឬមិនខូចយើងវាស់វាមិនអញ្ចឹងកលីបអូមគឺយើងកាច់មក1អូមគុណនឹង1មកណាបាទអានេះវាចង់ដិត ចង់ដិត បាទអីទេហើយយើងខ្លឹងវាឲ្យដល់0មកនេះនេះសេរីបើវានៅខ្ពស់អញ្ចឹងយើងសេរីមូលវាឲ្យដល់មកបាទឥឡូវយើងវាស់វាមើលនេះខ្សែខៀវមួយនេះបាទគឺវានៅខាងនេះអញ្ចឹងយើងវាស់មកនេះជើងខ្ជុងមកវាអញ្ចឹងគ្នារបស់វាគ្នាវាណាអញ្ចឹងគឺមើលទៅគឺបាន4អូម4អូមកន្លះបាទយើងថា4អូមកន្លះចុះជិត5អូមហើយយើងមើលខាងនេះម្ដងអញ្ចឹងយើងដូរពីខាងនេះដាក់ខាងនេះហើយអញ្ចឹងនេះខ្សែរបស់វានេះចេញមកពីខ្នើយតែមួយនេះបាទអញ្ចឹងយើងវាស់វាមកបាទជើងដិតហ្នឹង មានជើង អូច្រឡំជើងកតាក់បាទសុំទោសនេះនេះកន្លែងនេះទេចេះថាអត់ដើរបាទដាក់វាចុចឲ្យដល់មកនេះទុកវាតិចទុកបន្តិច មើលមើលមើលម៉ែត្រឃើញទេគឺនៅចន្លោះ4ដូចគ្នាណាគឺ4អូមបាទ4អូមវាស់នេះម្ដងទៀតបញ្ជាក់4អូមដែរបាទ4អូមដូចគ្នាណាគឺអូមវាប៉ុនគ្នាមានន័យថាខ្នើនៅល្អអញ្ចឹងយើងចាក់ម៉ាស់មួយទៀតបាទគឺនេះខ្សែយើងនេះខាងណាក៏បានដែរចាក់មួយតួវាមកសបកវាណាបើមានឆ្លងម៉ាស់ឆក់អាហ្នឹងគឺឆ្លងហើយឆ្លងក៏ប្រើទៅចាប់ក្បាលវាមកឆក់អីចឹងទៅអត់ស្រួលទេចឹងនេះអត់មានជាប់ម៉ាស់ជាប់អីទេស្នូដូចគ្នា តែស្នូល អត់ចាំបាច់រងហើយមួយទៀតទេ អត់ទេអត់ទេ ដូចគ្នាចុងដល់ បាទអញ្ចឹងស្នូយើងវាស់មើលយើងដាក់ចឹងមកហើយប្រវល់វាណាប្រវល់វាឃើញវានេះវាអត់មានភ្ញោចច្រើនទេអានេះដោយសារតែអត់ដិតអីចឹងទេបាទយើងប្រវល់ហើយយើងមើលអ៊ុំម៉ែត្រណាបាទឧទាហរណ៍ថាសុកសុកវាវត្តមកវិញភ្លឹប ធ្លាក់មកក្រោម បាទធ្លាក់មកក្រោមវិញភ្លឹបឬក៏ឡើងទៅដល់0អាហ្នឹងឆ្លងហើយតែវានៅចន្លោះហ្នឹងតិចតួចអីទេគឺវាអត់អីទេបាទនេះដោយសារតែយើងអត់បានខាត់ស្នូវាឲ្យដិតល្អផង ហ្នឹងគេរបៀបវាស់អា វាវាស់ collector ហ្នឹងតែកាលណា collector ដែលខូចគឺអូមវាអត់ប៉ុនគ្នាទាំងអស់ទេគឺយើងបង្វិលចឹងមកគឺមានវត្តចុះវត្តឡើងខ្លាំងខ្លាំងណាតែអានេះវាតិចតិចទេអត់អីទេបាទអាចដោយសារតែយើងអត់បានខាត់នេះទៅវាអត់សូវដិតអញ្ចឹងយើងខាត់នេះតិចមកវាអាចដិតល្អហើយយើងចាក់មួយទៀតគឺ collector នេះជាមួយសបកបាទសបកវាកាញ់លោវាបោកខ្លាំងទៅវាគប់លួសឆ្លងអីចឹងទៅអត់អីទេល្អអញ្ចឹងបញ្ហាវាតែទ្របអានេះហើយនឹងខាត់វាទៅវិញបានហើយ។